របស់ហ្នឹងជារបៀបដូចសសខាប់ខាប់ អេ មាន challenge លេងមួយណៃមួយចង់អត់ណៃទាយចង់ដឹងថាក្នុងថង់ហ្នឹងមានអីគេរបស់ហ្នឹងជារបៀបដូចពណ៌សហើយរៀងខាប់ខាប់ ពណ៌សហើយរៀងខាប់ខាប់ អាចទាយដឹង អឺ ឥឡូវ skip តិច សបូឯបង អត់ហើយបងឲ្យហ៊ិនមួយទៀតអាហ្នឹងស្តៀងទឹកដោះគោឥឡូវបងឲ្យលុកចូលមួយទៀត អប្រភេទនេះ yogurt. Yeah, yeah, ជាប្រភេទ yogurt មកមានជា gift yogurt ជូនឯងទុំញ៉ាំតា មួយថ្ងៃ បាទ មួយថ្ងៃ មិនចឹង ខាន់មកយូទឹកសសអ ស សខាប់ ជូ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 អែមជូអែម ដោះគោ អត់ត្រូវទេឡើយ skip ចុះហួយ មកកុំមើល ស្តៀងកំប៉ុងមីហ៎ គេមើលថា កំប៉ុងមីចេយ៉ាអ៊ូរបៀបយ៉ាអ៊ូមែនបងណាយ៉ាអ៊ូទីទីយ៉ាអ៊ូទីថាយ៉ាអ៊ូ ប្រកាសអត់ okay ត្រឹមត្រូវខ្ញុំមានគេជាយ៉ាអូនេះជូនអាហ្នឹងវាជាប្រភេទដូចទឹកដោះគោហើយសសខាប់ខាប់ ទឹកដោះគោសសខាប់ខាប់ឃើញតែ ឡើយខ្ញុំឲ្យបង skip អើនៅចង់ចង់មកនៅចង់ចង់មកអឺស្រៀងយ៉ាអ៊ូឯ ឥឡូវខ្ញុំឲ្យបងលុកមួយទៀត អេខ្ញុំយកជួយយកយ៉ាអ៊ូ ចឹងចម្លើយដែលត្រឹមត្រូវគឺយ៉ាអូ ទីមុនហើយនេះអើខ្ញុំយកត្រូវហ្នឹង ខ្ញុំមានជាកដោជូនបងស្រីពីរនាក់កូនច្រើនបងកូនច្រើនបង ថ្ងៃនេះសូមណែនាំបងប្អូនទាំងគ្នានៅយ៉ាអួ Movenpick រសជាតិឈ្ងុយឆ្ងាញ់ហើយជាផលិតផលរបស់ប្រទេសអាល្លឺម៉ង់មាន3រសជាតិមានរសជាតិដើមរសជាតិ strawberry និងផ្លែឈើគ្រប់មុខខ្ញុំចូលចិត្តផ្លែឈើគ្រប់មុខឆ្ងាញ់បងប្អូនហើយជាផលិតផលដែលមានជាតិប្រូតេអ៊ីនខ្ពស់មានបាក់តេរីល្អសម្រាប់ក្រពះបូសារធាតុចិញ្ចឹមសមស្របសម្រាប់គ្រួសារនិងកុមារហើយបងប្អូនអាចរកទិញបាននៅគ្រប់ផ្សារទំនើបថៃហួតទាំង6សាខាហើយបងប្អូនចង់ទិញយកទៅលក់រាយឬមួយក៏បោះដុំក៏បានដែរ ហើយយ៉ាអួ Movenpick ក៏មានជាមួយ promotion បញ្ចុះតម្លៃ15%ចាប់ពីថ្ងៃទី23ដល់30ខែមិថុនា ចាប់ផ្ដើមថ្ងៃថ្មីជាមួយ Movenpick ជម្រើសសមស្របសម្រាប់អ្នកដែលចង់ទទួលបានទាំងសុខភាពនិងរសជាតិ។